បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកការស្ដាប់ព្រះបន្ទូលរបស់ផងព្រះហើយថ្ងៃនេះយើងនឹងស្ដាប់នៅព្រះបន្ទូលរបស់ព្រះនៅគម្ពីរលោកុបាទជំពូកទី9សូមបងប្អូនបានទៀងស្ដាប់ទាំងអស់គ្នាដោយមេត្រីព្រះទ្រង់បានប្រទានពរដល់ណូអេនិងកូនគាត់ព្រមទាំងមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យបានពេញលើផែនដីចុះហើយគ្រប់ទាំងសត្វនៅលើផែនដីសត្វហើរលើអាកាសសត្វលូនវាលើដីនឹងត្រីក្នុងសមុទ្រទាំងប៉ុន្មាននឹងកោតខ្លាចហើយស្ញប់ស្ញែងដល់ឯងរាល់គ្នាអញប្រគល់វាមកក្នុងអំណាចឯងហើយបណ្ដាសត្វទាំងប៉ុន្មានដែលកំរើកហើយរស់នៅនោះនឹងបានជាអាហារដល់ឯងដូចជាទិន្នជាតិទាំងអស់ដែលអញបានឲ្យដល់ឯងនោះដែរតែសាច់ណាដែលមានជីវិតគឺជាឈាមនោះកុំឲ្យបរិភោគឡើយរីឯជីវិតមនុស្សវិញបើអ្នកណាយកជីវិតគេនោះអញនឹងទាឈាមដែលជាជីវិតនោះមកជាមិនខានអញនឹងទាឈាមអ្នកនោះដោយសារអស់ទាំងសត្វហើយដោយសារដៃរបស់មនុស្សគឺដោយសារដៃរបស់បងប្អូនដែលអ្នកបានស្លាប់នោះផងអ្នកណាដែលកំចាយឈាមរបស់មនុស្សនោះឈាមអ្នកនោះឯងនឹងត្រូវខ្ចាយដោយសារមនុស្សដែរបាត់ព្រះទ្រង់បានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់អះអែងរាល់គ្នាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងហើយឲ្យបានសាយគ្រាយនៅលើផែនដីជាបរិបូរណ៍ចុះដូចទ្រង់មានបន្ទូលទៅនៅអេនិងពួកកូនគាត់ថាអែអញមើលអញតាំងសញ្ញានឹងឯងរាល់គ្នាហើយនឹងពូជឯងរាល់គ្នារៀងទៅនឹងគ្រប់ទាំងជីវិតទាំងឡាយដែលនៅជាមួយនឹងឯងរាល់គ្នាទាំងសត្វស្លាបសត្វស្រុកនិងសត្វព្រៃនៅលើផែនដីផងគឺនឹងគ្រប់ទាំងសត្វនៅផែនដីដែលបានចេញពីទូកទៅមកអញនឹងតាំងសញ្ញានឹងឯងរាល់គ្នាថាគ្រប់សាច់ទាំងអស់នឹងមិនត្រូវវិនិច្ឆ័យដោយទឹកជំនន់ទៀតឡើយនឹងលែងមានទឹកជំនន់បំផ្លាញផែនដីទៀតព្រះទ្រង់ក៏មានព្រះបន្ទូលថានេះជាទីសម្គាល់នៃសេចក្តីសន្យានេះជាទីសម្គាល់នៃសេចក្តីសញ្ញាដែលអញតាំងនឹងឯងរាល់គ្នាហើយនឹងគ្រប់ជីវិតទាំងឡាយដែលនៅជាមួយនឹងឯងនៅអស់ទាំងដំណរអស់កលជានិច្ចគឺអញដាក់ធ្នូរបស់អញនៅនៀពពកនោះហើយជាទីសម្គាល់នៃសេចក្តីសញ្ញាដែលតាំងនៅនឹងផែនដីកាលណាអញប្រមូលពពកមកលើផែនដីនោះអញនឹងឃើញអន្តនុស្ថិតនៅលើពពកហើយអញនឹងនឹកចាំពីសេចក្តីសញ្ញាដែលអញបានមើលឃើញដើម្បីឲ្យនឹកចាំពីសេចក្តីសញ្ញាដ៏នៅអកលជានិច្ចដែលព្រះបានតាំងនឹងអស់ទាំងជីវិតគ្រប់ពូជនៅផែនដីព្រះទ្រង់ក៏មានព្រះបន្ទូលទៅណូអេថានេះហើយជាទីសម្គាល់នៃសេចក្តីសញ្ញាដែលអញបានតាំងនឹងគ្រប់ទាំងសាច់នៅលើផែនដីមនុស្សលោកពីជំនាន់ណូអេរហូតដល់ជំនាន់លោកអាប់រ៉ាហាំណូអេនិងកូនប្រុសទាំង3របស់លោករីឯកូនណូអេដែលចេញពីទូកធំមកនោះគឺសឹមហាំនិងយ៉ាផែតអែហាំនោះជាឪពុកកាណានអ្នកទាំង3នោះជាកូនរបស់ណូអេគឺកូនចៅអ្នកទាំងនោះហើយដែលបានចេញទៅពីពេញផ្ទះលើផែនដីអាណូអេគាត់ចាប់តាំងភ្ជួររាស់ធ្វើស្រែចម្ការហើយដាំទំពាំងបាយជូរគាត់បានផឹកស្រាទំពាំងបាយជូរនោះហើយក៏ស្រវឹងទៅរួចដេកអាក្រាតនៅក្នុងត្រសាលគាត់អែហាំជាឪពុកកាណានបានឃើញឪពុកអាក្រាតដូច្នោះក៏ទៅបកគេប្រាប់ដល់បងប្អូនទាំងពីរដែលនៅខាងក្រៅនោះសឹមនឹងយ៉ាផែតនាំគ្នាយកអាវវែងមកត្រដាងពីស្មាទាំងពីរដើរថយក្រោយទៅបាំងគេខ្មាស់ឪពុកទាំងមើលចំទៅខាងមុខមិនឲ្យឃើញគេខ្មាស់របស់គាត់ឡើយនោះកាលនៅអេស្វាងពីស្រាឡើងក៏បានដឹងការដែលកូនពៅបានធ្វើនោះគាត់និយាយថាកាណានត្រូវបណ្ដាសាហើយវានឹងត្រូវធ្វើជាអ្នកបំរើដល់ពួកបាវរបស់បងប្អូនវាហើយគាត់និយាយទៀតថាសូមឲ្យព្រះយេហូវ៉ាជាព្រះនៃសឹមបានប្រកបដោយព្រះពរហើយត្រូវឲ្យកាណានធ្វើជាបាវបំរើដល់សឹមវិញសូមព្រះទ្រង់វិទីឲ្យយ៉ាផែតសូមឲ្យវាបានអាស្រ័យនៅក្នុងទីលំនៅរបស់សឹមហើយឲ្យកាណានបានធ្វើជាបាវបំរើរបស់វាដែរលុះក្រោយទឹកជំនន់លិចមកនោះណូអេគាត់រស់នៅបាន350ឆ្នាំទៅទៀតអាយុរបស់ណូអេទាំងអស់រួមបាន950ឆ្នាំ
រួចគាត់ក៏ស្លាប់ទៅចាប់លោកកបាត់ចម្ពុះទី9សូមព្រះប្រទានពរដល់បងប្អូនទាំងអស់គ្នាអរគុណព្រះអង្គអាមែន